ធនធានគយពិភពលោកអះអាងថាពិភពលោកគំពងប្រជុំនឹងវិបត្តិសេដ្ឋកិច្ចសកលធនធានគយពិភពលោកបានបញ្ជាក់ការពីថ្ងៃប្រហ័សទី15ខែកញ្ញាថាពិភពលោកគំពងប្រជុំនឹងវិបត្តិសេដ្ឋកិច្ចសកលខណៈដែលធនធានគយកណ្ដាលនៅទូទាំងពិភពលោកបានបន្តដំណើរអត្រាកការប្រាក់ក្នុងពេលដំណើរគ្នាដើម្បីទប់ទល់ទៅនឹងអតិផរណាដែលបន្តកើនឡើងតាមរយៈការសិក្សាថ្មីៗនេះធនធានបង្រាញថាតំបន់ដែលមានសេដ្ឋកិច្ចធំជាងគេទាំង3របស់ពិភពលោកគឺสหរដ្ឋអាមេរិក ចលនានឹងបានចៃប្រអឺរ៉ូបាននឹងកំពុងតែទ្លាក់ចោលយ៉ាងខ្លាំងហើយសម្បីទៅផលប៉ះពាល់កម្រិតប្រជុំដល់សេដ្ឋកិច្ចពិភពលោកនៅឆ្នាំក្រោយក៏អាចនាំឲ្យពួកគេទ្លាក់ចោលទៅក្នុងរណ្ដៅវិបត្តិសេដ្ឋកិច្ចផងដែរសេដ្ឋកិច្ចពិភពលោកឥឡូវនេះកំពុងស្ថិតក្នុងការទ្លាក់ចោលខ្លាំងបំផុតបន្ទាប់ពីវិបត្តិសេដ្ឋកិច្ចពិភពលោកកាលពីឆ្នាំ1970ប្រធានធានាគារពិភពលោកលោក Davin Malthus បានលើកឡើងថាកํานានសេដ្ឋកិច្ចពិភពលោកកំពុងទ្លាក់ចោលយ៉ាងខ្លាំងខណៈដែលប្រទេសជាច្រើនទៀតបានទ្លាក់ចោលទៅក្នុងវិបត្តិ សេដ្ឋកិច្ចរួចទៅហើយលោកបន្ថែមទៀតថាលោកមានការព្រួយបារម្ភរឿងនេះនឹងបន្តកើតមានឡើងនឹងបង្កមហន្តរាយទៅដល់ទីផ្សារដែលកំពុងតែរីកចម្រើននិងសេដ្ឋកិច្ចកំពុងអភិវឌ្ឍធនយាគីបានបញ្ជាក់ថាការដំឡើងអត្រាការប្រាក់ដែលកំពុងដំណើរការនៅទូទាំងពិភពលោកនិងសកម្មភាពគោលនយោបាយដែលពាក់ព័ន្ធទំនោងជានឹងល្អប្រសើរនៅឆ្នាំក្រោយប៉ុន្តែប្រហែលជាមិនគ្រប់គ្រាន់នោះទេក្នុងការធ្វើឲ្យអតិផរណាវិលទៅរកកម្រិតមុនពេលការរេចរាជជំងឺ Covid-19 ការវិលទៅរកសភាព មកដល់វិញលុះត្រាតែមានការគុតគងទីផ្សាសម្ពីតទីផ្សាកាងេះធ្លាក់ចុះ អត្រាអតិផរណាសកលស្ថិតនៅប្រហែល5%ក្នុងឆ្នាំ2023ស្ថាប័នគੰពូលមួយនេះបានបញ្ថាំទៀតថាដើម្បីជំរុញឲ្យអតិផរណាស្ថិតក្នុងកម្រិតទៀមធនីយាកណ្ដាលត្រូវបន្តដំឡើងអត្រាកាប្រាក់2%បន្ថែមទៀតប៉ុន្តែការកើនឡើងនៃទំហំនោះនឹងធ្វើឲ្យទីផ្សារហិរញ្ញវត្ថុកាន់តែមានភាពស្មុគស្មាញនិងធ្វើឲ្យគណនាលទ្ធផលក្នុងសរុបរបស់ពិភពលោកធ្លាក់ចុះដល់0.5%ក្នុងឆ្នាំ2023ដែលនាំឲ្យវិបត្តិសេដ្ឋកិច្ចសកលកើនឡើងលើពីនេះលោកម៉ា ស្ប ann លើកឡើងថាអ្នកបង្កើតគោលនយោបាយគួរតែផ្លាស់ប្តូរការបដិដអារម្មណ៍របស់ពួកគេពីការកាត់បន្ថយការប្រើប្រាស់ការជំរុញផលិតកម្មរួមទាំងការខិតខំប្រឹងប្រែងដើម្បីបង្កើតការវិនិយោគបន្ថែមនិងការកើនឡើងផលិតភាព គូបញ្ជាក់ផងដែរថាវិបត្តិសេដ្ឋកិច្ចពិមົນបានបង្ខំពីហានិភ័យដែលធ្វើឲ្យអតិផរណាបន្តកើនឡើងក្នុងរយៈពេលយូរគណៈពេលដែលកํานានមានភាពតឹងសោយវិបត្តិសេដ្ឋកិច្ចឆ្នាំ1982បានបង្កឲ្យមានវិបត្តិបំណុលច្រានជើង40ឲ្យបាននាំឲ្យបាត់បង់កํานានសេដ្ឋកិច្ចក្នុងប្រទេសកំពុងអភិវឌ្ឍជាច្រើនទូទាំង